តែមិនអត់ទៅធ្វើការរោងចក្រគេទៅអត់រួយហើយចុះបើគេយកម៉ែទៅធ្វើទៅអត់ទៅអត់រួយទេចាយទៅពេលខ្លះគេមិនបាច់ឲ្យទៅធ្វើអីទេដូចថាដើរតែជូនខោអាវកណាត់ឲ្យគេដេម៉ែទៅអត់ដើមរួយផងបានឲ្យដាច់ហើយចុះបើម៉ែអត់មានចំណូលផងធ្វើមិនបានអីចាយរាល់ថ្ងៃខ្ញុំហងៃបានណេះជូននោះជូន10000 20000អីចឹងចេះផ្សំទៅដោយសារអាណិតគាត់នឹកឃើញថាគាត់ទូរគតតាឯងអញ្ចឹងបងអនុញ្ញាតឲ្យលោកយាយគាត់នៅនឹងឲ្យគាត់នៅប្រហែលឆ្នាំបងតអស់ជីវិតគាត់លោកគ្រូសាធុបងអរគុណណាស់អឺកាលនោះដោយសារនឹកឃើញថាអឺជាប់ប្លង់គ្នាអញ្ចឹងកូនគាត់នឹងយកប្លង់ទៅដាក់នៅធនាគារហើយខ្ញុំជាអ្នកធនាផ្ដិតមេដាយអញ្ចឹងបងជួយបដោះទៅតាមនឹងចឹងទៅដែលថាបងមានលទ្ធភាពជួយចឹងទៅចាដល់ពេលឥឡូវគាត់នៅអន្តូលដាំបាយងូតទឹកបានចុះដល់ពេលគាត់ឈឺមកកន្លែងធ្វើម៉េចដល់នោះមានតែជួយមើលគាត់ទៀតទៅលោកគ្រូធ្វើម៉េចទេចាប៉ុនយើងបងចាគាត់ថាយើងសាងប៉ុនទៅដែលទិញដីរបស់គាត់ហ្នឹងគាត់រៀបរាប់មកគឺពិតប្រាកដមែនហើយគាត់បានរៀបការហើយខ្ញុំជាអាជ្ញាធរហ្នឹងក៏ធ្លាប់ដឹងពីប្រវត្តិរបស់គាត់បាទជំរាបសួរលោកពូជំរាបសួរលោកយាយម្ដងទៀតហើយបងស្រីបងប្អូនឥឡូវខ្ញុំនៅផ្ទះរបស់លោកយាយមាសញឹបដែលមានបច្ចុប្បន្ន80ហើយបងប្អូនអរគ្នាហើយជាទូរគតជនរស់នៅតែឯងទេចិញ្ចឹមកូនចិញ្ចឹមម្នាក់តាំងពីអាយុ7ខែបាត់ជើងកំហមងៀលចុងក្រោយគេរកស៊ីខាតលក់ដីគេអកដីភូមិរបស់យាយអស់ឥឡូវគេទៅនៅខាងប្ដីទុកឲ្យយាយនៅម្នាក់ឯងបានអ្នកដែលទិញដីជាម្ចាស់ថ្មីហ្នឹងគាត់អណិតឲ្យយាយរស់នៅនឹងមួយជីវិតរបស់គាត់តាមពិតខ្ញុំដឹងហើយអ្នកដែលទិញដីរបស់លោកយាយគឺអ្នកជិតខាងលបងជាប់នេះបងប្អូននេះផ្ទះគាត់បានន័យថាលបងជាប់ជាមួយផ្ទះលោកយាយតែម្ដងបងស្រីមានឈ្មោះអីដែរសៀងលៀងតួងបាទបងជាអ្នកចិត្តខាងលោកយាយមានជាប់សាច់ញាតិទេអត់ទេលោកគ្រូអត់សោះហ្មងចាអ្នកដតីអ្នកដតីសុតសាតឃើញថាលោកយាយរាល់ថ្ងៃគាត់ពិបាកមែនអត់បងឬមិនចាពិបាកមែនពិតជាពិបាកអញ្ចឹងចាបាទអឺពេលដែលគិតពីមុនមកគាត់មានកូនចិញ្ចឹមមែនមែនទេបងចាហើយក្រោយមកលោកយាយគាត់សម្រេចលក់ដីឲ្យបងចាបាទបងទិញដីរបស់គាត់ហ្នឹងក្នុងតម្លៃប្រហែលកន្លងអឺជាង7000ជាង7000ដុល្លារលោកគ្រូ7000ដុល្លារចាបាទហើយមូលហេតុអីខ្ញុំចង់ដឹងចេះមិនបានបងទិញដីទិញផ្ទះគាត់ហើយអនុញ្ញាតឲ្យយាយនៅនឹងទៀតដោយសារអាណិតគាត់នឹកឃើញថាគាត់ទូរគតតាឯងអញ្ចឹងកូនក៏វាទៅធ្វើការរោងចក្រទៅនឹកថាគ្នាអត់មានផ្ទះមានអីមិនអាចយកម្ដាយទៅនៅក្នុងបានទេអូចាចុះឲ្យខ្ញុំលឺលោកយាយថាប្រហែលជាទៅនៅខាងម្ដាយនោះគេមានផ្ទះមានអីទៅនៅនោះក្រោយមកគេបកមកនៅជាមួយខាងម្ដាយវិញអូនៅម្ដាយខាងម្ដាយបកកើតគាត់វិញចាបាទអញ្ចឹងបងអនុញ្ញាតឲ្យលោកយាយគាត់នៅនឹងឲ្យគាត់នៅប្រហែលឆ្នាំបងតអស់ជីវិតគាត់លោកគ្រូសាធុបងអរគុណណាស់បងទិញដីនឹងតាំងពីឆ្នាំណា2018អមដល់ឥឡូវ2024អញ្ចឹងបានន័យថារយៈពេល6ឆ្នាំហើយដែលបងបានទិញអញ្ចឹងលោកយាយគាត់នៅនឹង6ឆ្នាំហើយចាហើយបងនឹងបន្តឲ្យគាត់នៅតទៅអស់មកបច្ចុប្បន្នរបស់គាត់នឹងតែម្ដងបងអត់មានដេញគាត់អត់មានអីទេអត់ទេរាល់ថ្ងៃគាត់មានដូចថាធ្វើផលលំបាកអីឲ្យបងដែលជាម្ចាស់ដីថ្មីម្ចាស់ផ្ទះថ្មីអត់អីផងអត់មានប៉ះពាល់និយាយទៅគាត់អត់មានធ្វើអីឲ្យយើងពិបាកទេគ្រាន់តែគាត់នៅដោយឡែកតែគាត់ទៅខ្ញុំនៅតែខ្ញុំអញ្ចឹងចារួចទៅខ្ញុំបកបកើនតំណាំនៅលើហ្នឹងទៅដាំដុះអីក្រៅផ្ទះក្រៅអីចឹងទៅចាបាទគាត់ថាទុកផ្ទះហ្នឹងឲ្យគាត់នៅទៅបានចាហើយបងមិនបានសម្រេចចិត្តថាទិញដីគាត់កាលនោះអឺកាលនោះដោយសារនឹកឃើញថាជាប់ប្លង់គ្នាអញ្ចឹងកូនគាត់នឹងយកប្លង់ទៅដាក់នៅធនាគារហើយខ្ញុំជាអ្នកធនាផ្ដិតមេដាយអូចាដល់ចឹងទៅចាក៏ជាប់ពាក់ព័ន្ធជាមួយខ្ញុំនឹងអ្នកធនីបាទអញ្ចឹងបងជួយបដោះទៅតាមនឹងចឹងទៅដែលថាបងមានលទ្ធភាពជួយចឹងទៅអញ្ចឹងបានន័យថាឥឡូវនេះគឺបងនឹងបន្តឲ្យលោកជាយរស់នៅដីនេះផ្ទះនេះរហូតអស់អាយុគាត់ចុះបងអត់ខ្លាចបកាមួយទេខ្ញុំសួរត្រង់ក្នុងនៃខ្ញុំស្គូត្រង់អត់ខ្លាចបកាមួយខ្លាចកលោអេខ្ញុំមិនបានទៅនិយាយថាកូនចិញ្ចឹមគាត់អាក្រក់ទេប៉ុន្តែកលោឲ្យជាយនៅនៅដល់ពេលជាយគាត់ឈឺគាត់ស្មាតោះលោកយាយណាដូចថាមនុស្សយើងវាតែងតែដើរដល់ដំណាក់មួយគឺសេចក្តីស្លាប់គ្មានអ្នកគេចផុតទេដល់ពេលអស់ពីលោកយាយទៅតិចកូនគាត់មកនិយាយថាដីនឹងដីគេអកររបស់ម៉ែខ្ញុំរបស់អីឈ
្មោះប្លង់បានផ្ទៃរួចអស់ហើយលោកគ្រូចាសួរនឹងខ្ញុំសួរបញ្ជាក់ឲ្យអស់បាទអញ្ចឹងមានភ័យអីទៀតចាបាទហើយធម្មតាការទិញលក់នេះគឺតាមច្បាប់ទម្លាប់ត្រឹមត្រូវអញ្ចឹងបងអត់ភ័យទេចាហើយចុះបើគាត់នៅតែឯងហើយដល់ពេលឥឡូវគាត់នៅអន្ទោលអន្ទោលដាំបាយងូតទឹកបានចុះដល់ពេលគាត់ឈឺមកកន្លែងធ្វើម៉េចដល់នោះមានតែជួយមើលគាត់ទៀតទៅលោកគ្រូធ្វើម៉េចទេចាបនយើងបងចាគាត់ថាយើងសាងបនទៅទុកសម្រាប់ជាតិក្រោយបាទនិយាយទៅខ្ញុំអរគុណបងណាបាទនិយាយទៅថាធំធេងចំណាយបននេះត្បិតថាបងជាអ្នកចិត្តខាងពិតតែអត់ជាប់សាច់ឈាមតែបងផ្ដល់មួយថាជួយគាត់ឲ្យរួចពីធនាគារហើយថែមទាំងឲ្យគាត់នៅទៀតមួយជីវិតគាត់ប៉ុន្តែបើថាកូននោះមកសុំនៅបន្តទៀតអត់ទេអស់ពីនិយាយទៅចាអត់ត្រឹមលោកយាយហើយបាទទទួលខុសត្រូវតែគាត់មួយទេបាទអូទទួលតែយាយមួយទេលោកយាយបាទទទួលតែយាយមួយទេស្មាតូបើអស់ពីលោកយាយទៅអត់មានកូននេះមកតទេអូលោកពូមួយជំរាបសួរម្ដងទៀតលោកពូអ្វីដែលបងស្រីគាត់បច្ចៈជាមួយនឹងក្រុមគ្រួសាររបស់លោកយាយនឹងពិតប្រាកដទេលោកពូបាទដូចគាត់បានរៀបរាប់អញ្ចឹងអ្នកដែលទិញដីរបស់គាត់ហ្នឹងគាត់រៀបរាប់មកគឺពិតប្រាកដមែនហើយគាត់បានរៀបការហើយខ្ញុំជាអាជ្ញាធរហ្នឹងក៏ធ្លាប់ដឹងពីប្រវត្តិរបស់គាត់បាទច្បាស់លាស់ជាងដែរគាត់អត់មានកូនបង្កើតតែម្ដងលោកពូអូហើយគាត់សុំហ្នឹងគឺកូនចាំទេកូនចាំទេហើយឥឡូវគាត់លក់អស់ហើយហើយចុះលោកពូរាល់ថ្ងៃគាត់មានបានគ្រួសារក្រីក្រមានអីលោកពូមានលោកយាយទៅប៉ែតអីអត់អស់លុយទេលោកយាយបានគ្រួសារក្រីក្រមានអត់មានទៅឈឺស្កាត់អីទៅប៉ែតអីអត់អស់លុយទេអឺបានអញ្ចឹងបានគ្រួសារក្រីក្រមានបានអីដែរប៉ុន្តែធម្មតានៅតែខ្វះក៏ព្រោះតែគាត់ជរាអត់មានសំបីតទីពឹងអីបន្តិចសោះលោកយាយរាល់ថ្ងៃមានអីទៅធ្វើការរោងចក្រអីទេយាយអត់មានទៅធ្វើការហងអសួរម៉ែសួរម៉ែរាល់ថ្ងៃមានទៅធ្វើការរោងចក្រអីយកលុយឲ្យបានប្រាក់ខែអត់បានទេហើយមិនអត់ទៅធ្វើការរោងចក្រគេទៅអត់រួចហើយចុះបើគេយកម៉ែទៅធ្វើទៅអត់ទៅអត់រួចទេចាំឲ្យទៅពេលខ្លះគេមិនបាច់ឲ្យទៅធ្វើអីទេដូចថាដើរតែអញ្ជូនខាអាកណាត់ឲ្យគេដេរម៉ែទៅអត់ដើមរួចផងបានឲ្យដាច់ហើយចុះបើម៉ែអត់មានចំណូលផងធ្វើមិនបានអីចាយរាល់ថ្ងៃខ្ញុំហងៃបានណែជូនរកជូន10000 20000អីចឹងចេះផ្សំទៅយូរយូរចាស់ផ្សំទៅផ្ដល់ណោយឲ្យគាត់ខែជាមួយអាទិត្យមុននេះបាទបាទលពូអញ្ចឹងម៉ែហូបបដោះចឹងទៅចាបានហើយរាល់ថ្ងៃស្រូវមួយឆ្នាំបានប្រហែលតោនម៉ែអស់អីនិយាយបងប្អូនថាប្រាក់ត្រារឿងកំសត់មកកផ្លែងមួយគាត់អញ្ចឹងសោចលើកំណើតຕົកអញ្ចឹងចុះធម្មតារឿងកំសត់បងប្អូនដឹងទៅអស់ហើយអញ្ចឹងកផ្លែងខ្លះឲ្យម៉ែសុបាយចិត្តខ្លះទៅម៉ែណាដឹងធ្វើម៉េចបើរឿងវាទៅអញ្ចឹងហើយទោះម៉ែចង់ឲ្យដីត្រឡប់មកវិញក៏មិនកើតចា៎បាទម៉ែចង់ឲ្យម៉ែមានកូនក៏បកើតមកវិញក៏ទៅមិនរួចចា៎បាទអញ្ចឹងឲ្យម៉ែកផ្លែងសោចខ្លះទៅបាទឲ្យអស់ធ្មេញហើយអស់លីហើយរាល់ថ្ងៃធ្វើម៉េចពិសាមកលូបានឆាកនឹងផ្នែកឆាកផ្នែកហិចបោះទៅហើយភាសាទៅចាអើយម្ដាយអើយបងប្អូននេះគឺទស្សនវិជ្ជាជារួមបាទនៅផ្ទះលោកយាយហើយដូចបងប្អូនបានឃើញជាក់ស្ដែងហើយដូច្នេះគ្មានអ្វីក្រៅពីការចូលរួមដើម្បីជួយលោកយាយបាទតិចក្តីច្រើនក្តីគឺទៅតាមលទ្ធភាពដែលអាចជួយទៅបានបងប្អូនអរគ្នាដើម្បីឲ្យលោកយាយគាត់បន្តបាទសម្រាប់ការរស់នៅជាទូរគុតជនម្នាក់ឯងបន្តទៀតទៅព្រោះបើរំពឹងកូនក៏ដូចជាមិនអាចទៅរួចទៀតទេដីគេអកក៏អស់អីក៏អស់ហើយអញ្ចឹងរាល់ថ្ងៃគាត់នៅតែបាត់ដៃទៅទេទេគឺស្មាតោះមានតែពាក្យមួយថាថ្ងៃណាថ្ងៃហ្នឹងបាទថ្ងៃណាថ្ងៃហ្នឹងអត់មានសំបីតែដីផ្ទះហ្នឹងពេលដែលអស់អាយុទៅក៏យើងយកទៅមិនបានដែរបាទទោះជានៅរបស់យាយក៏យកទៅមិនបានដែរប៉ុន្តែគាត់ថាបើនៅជារបស់យាយល្អដែរបានគេលក់ធ្វើបន់ធ្វើទៀនអីចឹងទៅមែនទេម៉ែប៉ុន្តែដល់ពេលអញ្ចឹងម៉ែស្មាតោះកូនសុំសួរតាមត្រង់ដល់ពេលផុតទៅដូចថាម៉ែអស់បជនទៅបានលុយបានកាក់ណាធ្វើបន់ចាផ្សំអីទៅមកទៅអូផ្សំទៅចាចាថ្ងៃនឹងចាដល់ពេលម៉ែឈឺទៅឲ្យគេទៅចាំបានប្រហែល $1,000ម៉ែដល់បានអីហាប់ដុល្លារអីចាហើយបានប៉ុន្មានរៀលបានប៉ុន្មានមើលប្រាប់កូនបានប៉ុន្មានបាន4,200,000អីហ្នឹងខ្ញុំខ្ចីសិនបានអត់បានឡានហើយចាក់សាំងឡានបានអត់ចាបានចាក់បានទៀតយកការប្រាក់អីម៉ែអ
អត់យកបាទលោកយាយឥឡូវនេះដោយសារតែចៅឃើញពីទុកលំបាករបស់លោកយាយមិនមែនត្រឹមតែពិបាកធម្មតាទេគេហៅថាទាល់ហ្មងបានទាល់តែម្ដងឥឡូវនេះអញ្ចឹងដើម្បីជួយទៅដល់លោកយាយដើម្បីឲ្យលោកយាយបាទទទួលបានការហូបចុកឲ្យបានគ្រប់គ្រាន់ទាន់ពេលវេលាលោកយាយក្នុងនាមខ្ញុំជាយុវជនស្ម័គ្រចិត្តរបស់កាកបាទក្រហមកម្ពុជាថ្ងៃនេះមានអង្ករម៉ាការ៉ុង25គីឡូបាទមានត្រីខ10កំប៉ុងទឹកស៊ីអ៊ីវចំនួនមួយយួរមីមួយកេះទឹកសុទ្ធមួយកេះហើយគិតរបស់កាកបាទក្រហមកម្ពុជាមុងភួយកមាសរងជូនជីដូនមួយហើយនៅក្នុងនោះគឺកញ្ចប់ថវិការបស់កាកបាទក្រហមកម្ពុជាដែលមានទឹកប្រាក់20ម៉ឺនរៀលជីដូនណាអរគុណណាលោកហើយថាធុកថាធុកព្រមជូនអ្នកផលដល់កាកបាទក្រហមព្រមទាំងកូនចៅទាំងអស់ដែលមកនេះក៏សូមអរបានអ្នកបានផលគុណធម៌ផលបន់ជូនដល់អ្នកអាប់អីអាចដូនតាញាតិការទាំងបើស្រានសូមលោកទទួលអនុមោទនាយកបន់គុណធម៌បំអន្តទទួលហើយនោះក៏សូមអរគុណបាយភ័ក្រអ្នកក្រៅអត់បើសុខសាន្តកាដល់កូនចៅទាំងអស់និងសូមអរបានតែសេចក្តីសុខរស់ស៊ីជាសមីឲ្យបានព្រមទាំងសូមជូនអ្នកផលដល់ខាងកាកបាទក្រហមសូមលោកទទួលអនុមោទនាយកបន់គុណធម៌ផងអបអរសាទរហើយក្រុមលោកទទួលនៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុមរណៈរលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិប្រដានពៀនបើលោកអស់លោកទាំងអស់ទទួលចង់បានសម្បត្តិណាបងណាក៏សូមបានសម្រេចដូចតែក្តីប្រាថ្នាសាទុម្ដាយអញ្ចឹងពរនេះសរុបទាំងអស់ហើយម៉ែណានេះបោះសពអរស្ជនផ្ញើមកតាមរយៈកូននេះបោះអ្នកមីងផលណាសូណានៅកាណាដា100,000បាទបោះបងអុយឆាយនៅប្រទីមានជ័យជូនម្ដាយ100,000បោះលោកពូបុតស្រុនហើយអ្នកមីងសុកចន្ទធីនៅភ្នំពេញជូនម៉ែ100,000ហើយម្ចាស់ជំនួយតាមរយៈអ្នកស្រីម៉ាលីនគឺជូនម៉ែ200,000រៀលម៉ែណាបានទុកធ្វើបន់ធ្វើទៀនចាអរគុណសាធុសុខចម្រើនម៉ែណាបាទបញ្ជនយឺនយូរកុំគិតច្រើនម៉ែណាយកឡើងសម្រានឲ្យលក់ស្អែកឡើងធ្វើបំទៀតចាស្អែកហ្នឹងហើយបណ្ដឹងហើយនៅដាក់បាទលោកទៀតអើយចង់ចង់និយាយថាធ្វើបំធ្វើទៀនមានអីម៉ែចង់និយាយថាយប់ឡើងសម្រាប់នៅលក់ស្អែកឡើងទៅធ្វើការរោងចក្រម៉ែក៏លើធ្វើការរោងចក្រសោចហ្មងចាមិននិយាយថាម៉េចមិននិយាយថានិយាយលេងចាញ់អើនិយាយលេងទៅម៉ែណាបញ្ជនជិនយូអរគុណបងប្អូនអ្នកទស្សនាសិកជនដែលកំពុងតាមដានទស្សនាឥឡូវនេះខ្ញុំបានយកនៅជំនួយរបស់កាកបាទក្រហមកម្ពុជាបានមកជូនដល់លោកយាយហើយនឹងថវិការបស់សពរស់ជនមកជូនលោកយាយបាទគឺទីណាមានការខ្វះខាតតែងតែមានកាកបាទក្រហមកម្ពុជាគ្រប់អរគុណដល់សម្ដេចកតេប្រមនិតប៊ុននីហ៊ុនសែនដែលសម្ដេចតែងតែយកចិត្តទុកដាក់ផ្ដល់ឲ្យក្រុមការងាររំដួល TV តែងតែចុះជួនបងប្អូនប្រជាពលរដ្ឋគ្រប់ទិសទីតែម្ដងហើយក៏សូមអរគុណបងប្អូនសពរស់ជនតាមរយៈរំដួល TV តិចក្តីច្រើនក្តីសិតសឹងតែជាការចូលរួមធ្វើអំពើល្អជាមួយគ្នាដើម្បីប្រជាពលរដ្ឋអ្នកដែលគាត់ខ្វះខាតគាត់ទទួលបានការហូបចុកគ្រប់គ្រាន់ជូនពរបងប្អូនសុខសប្បាយហើយក៏មិនភ្លេចអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ក្រុមហ៊ុនសម្រស់ធម្មជាតិបងប្អូនដែលមានបញ្ហារោគស្ត្រីប្រើប្រាស់ផលិតផលគូស៊ីរបស់ក្រុមហ៊ុនសម្រស់ធម្មជាតិអរគុណផលិតផលសានវិសិនរបស់ក្រុមហ៊ុនអេលីโกមានបញ្ហាសុខភាពភ្នែកប្រើប្រាស់ផលិតផលសានវិសិនជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាលោកពូមេភូមិហើយនិងលោកយាយសូមអរគុណសូមជម្រាបលា